ជំរាបសួរលោកស្រីអ្នកនាងកញ្ញាសូមអរគុណលោកអ្នកដែលបានបើកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងត្រជាក់ RFI នៅពេលនេះម៉ោង 7:00 កម្មវិធីព័ត៌មានដែលរឹកមូនីកាលោកសំរងស៊ីថាដោយសារតែខ្លាចលោកទើបលោកហ៊ុនសែនស្នើឲ្យកែច្បាប់បដិនយោបាយជាថ្មីស្ថានទូតខ្មែរនៅថៃប្រាប់ឲ្យពលករស្ងៀមស្ងាត់និងប្រយ័ត្នចំពោះក្រុមហ៊ុននាំពលករទៅធ្វើការនៅបរទេសមនុស្សជិត1000នាក់ស្លាប់នៅក្នុងគ្រោះថ្នាក់ចរាចរណ៍រយៈពេល6ខែនៅកម្ពុជាវិបត្តិតំបន់ឈូនសមុទ្រពាក់លក្ខខណ្ឌកំណត់ដោយក្រុមប្រតិអារ៉ាប់ចំពោះកាតាហត់អោសានវៀត ចិនបានធ្វើឲ្យអ្នកវិនិយោគបរទេសអាចរកស៊ីជាមួយនឹងក្រុមហ៊ុនរដ្ឋជំនួសកម្ពុជាប្រឆាំងនឹងភេរវកនិយមបានធ្វើនៅអាហ្វ្រិក ច្បាប់ស្តីពីគណៈបកនយោបាយថ្មីដែលតម្រូវមិនឲ្យតនដិតមានសិទ្ធិធ្វើសកម្មភាពជាប់តាក់ទងនឹងគណៈបកនយោបាយនៅក្នុងប្រទេសកម្ពុជានោះអាចនឹងចេញជារូបរាងនៅប្រមាណជា2-3ទៅ4ខែខាងមុខទៀតនេះនេះបើតាមការព្យាករណ៍របស់លោកសុកអេសាននិងនាំពាក្យគណៈបកប្រជាជនកម្ពុជាគម្រោងស្នើវិសោធនកម្មច្បាប់ស្តីពីបកនយោបាយថ្មីនេះគឺធ្វើឡើងតាមការស្នើរបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃពុធយើងស្ដាប់វណ្ណសុគន្
ពីក្រុមអ្នកច្បាប់របស់គណៈបកកណ្ដាលអំណាចកំពុងតែពិភាក្សាគ្នាអំពីការស្នើឲ្យធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយដោយមិនឲ្យតនដិតមកជាប់ពាក់ព័ន្ធនឹងគណៈបកនយោបាយទៀតឡើយបើតាមអ្នកនាំពាក្យរូបនេះបន្តពីក្រុមអ្នកច្បាប់ពិភាក្សានិងរៀបចំចេញជាសេចក្តីស្នើវិសោធនកម្មច្បាប់រួចហើយនឹងបញ្ជូនទៅកាន់គណៈកម្មាធិការអចិន្ត្រៃយ៍នៃរដ្ឋសភាដែលនឹងបញ្ជូនបន្តទៅកាន់គណៈកម្មការជំនាញដើម
ដែលជាប្រធានគណៈបកប្រជាជនកម្ពុជាដែលបានស្នើឲ្យធ្វើវិសោធនកម្មច្បាប់នេះមិនបញ្ចេញឈ្មោះលោកសំរាំងស៊ីដោយផ្ទាល់យ៉ាងណាក៏ដោយចោះលោកហ៊ុនសែនបានលើកហេតុផលថានេះគឺដើម្បីធ្វើយ៉ាងណាកុំឲ្យទាន់ដឹកមកជាប់ពាក់ព័ន្ធជាមួយនឹងគណៈបកនយោបាយលោកហ៊ុនសែនបានសង្កត់ធ្ងន់ទៀតថាការស្នើធ្វើវិសោធនកម្មច្បាប់នេះគឺមិនមែនលោកខ្លាចទេក៏ប៉ុន្តែមិនចង់ឲ្យទាន់ដឹកមកជាប់ពាក់ព័ន្ធ
ដែលសមាជិកគណៈបកប្រជាជនកម្ពុជាបានអនុម័តលើសេចក្តីស្នើវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយនេះម្ដងរួចមកហើយដោយបន្ថែមចំណុចសំខាន់ជាអត្ថាឋានៈដឹកនាំដែលមានទោសមិនត្រូវមានតួនាទីនៅក្នុងគណៈបកនយោបាយឡើយ ចំពោះវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយទាំងលើកមុននិងទាំងគម្រោងធ្វើលើកនេះលោកសំរងស៊ីបានអះអាងថាគឺដើម្បីចង់កម្ចាត់លោកចេញពីឆាកនយោបាយកម្ពុជាលោកសំរងស៊ីបានសង្កត់ធ្ងន់ត្រង់ចំណុចនេះថាអ្នកដែលមានគំនិតបែបនេះជាមនុស្សល្ងង់ផុតលេខពីព្រោះថាសម័យនេះមិនអាចរារាំងឬក៏ទប់ស្កាត់ការផ្សព្វផ្សាយការពុតគំនិតស្នេហាជាតិគំនិតជាធម៌និងគំនិតជឿនលឿនបានទេតាមរយៈបច្ចេកវិទ្យាទំនើបដូចជាអ៊ីនធឺណិតនិង Facebook ទោះបីជាមិនបានបង្ហាញឈ្មោះឲ្យចំតែបែបទំនងចង់សម្ដៅទៅកាន់លោកនាយកប្រធានសានវិញលោកសំរងស៊ីថាមនុស្សបែបនេះក៏ជាជនផ្ដាច់ការយ៉ាងព្រៃផ្សាយថែមទៀតពីព្រោះក្នុងសង្គមប្រជាធិបតេយ្យគេមិនដែលធ្វើច្បាប់ដើម្បីគ្រាន់តែសម្ដៅក្នុងគោលបំណងកម្ចាត់បុគ្គលណាម្នាក់នោះទេ ជំនាញប្រធានបទនៃច្បាប់គណៈបកនយោបាយថ្មីនេះបន្តទៀតនេះលោកសំរងស៊ីគឺជាភ្ញៀវរបស់វិសុខបារាំងនៅសតាប្រហែលមួយសប្តាហ៍ទៀតទេគឺជាថ្ងៃគម្រប់ខួប 1 ឆ្នាំនៃគិតកម្មបាញ់សម្លាប់លោកបណ្ឌិតកែមលីអ្នកវិភាគនយោបាយខ្មែរម្សិលមិញនេះលោកសំរងស៊ីពីក្រៅប្រទេសបានជួលដំណឹងថាតុលាការខណ្ឌនៃរដ្ឋកាលីហ្វ័រញ៉ាភិកខាងជើងសហរដ្ឋអាមេរិកបានតម្រូវឲ្យក្រុមហ៊ុនអាមេរិកកាំងឆេវរ៉ុនឆ
លោកសំរងស៊ីជំវិញបញ្ហានេះ ឥឡូវតឡាកាទទួលយកសំណុំពររបស់ខ្ញុំសំណើរបស់ខ្ញុំហើយតឡាកាតម្រូវឲ្យជំរុញឆ្លើយអំពីភស្តុតាងព័ត៌មានឯកសារ
ហើយវិញដែលសឺវរនមានទោះជារដ្ឋាភិបាលបានដកហូតពីសឺវរនខ្សែវីដេអូសវត្ថិភាពនោះក៏ដោយប៉ុន្តែអាចមានឯកសារព័ត៌មានផ្សេងៗទៀតដែលត្រូវផ្ដល់ឲ្យខ្ញុំកាមេរ៉ាសវត្ថិភាពនឹងរដ្ឋាភិបាលបានដកពីបុគ្គលិកសឺវរនៅទីក្រុងភ្នំពេញប៉ុន្តែសឺវរនមិនទាន់បញ្ជាក់ថាសឺវរនឹងមានឯកសារដើមឬយ៉ាងម៉េចទេគាត់ថាសឺវរនបានបញ្ជាក់ថារដ្ឋាភិបាលប៉ូលីសបានដកហូតកាមេរ៉ាដកខ្សែនោះសម្លេងឲ្យរ
ហើយបើសិនជាមានអ្នកណាមួយដែលមានប្រវត្តិរឿងហ្នឹងគេអាចមានអ្វីដែលគេដកគេឆ្លើយចឹងវាត្រូវមែនឬមិនត្រឹមត្រូវពីព្រោះគេអាចមានអ្វីដែលគេដកគេឆ្លើយចឹងវាត្រូវមែនអត់ខុសប៉ូលីសបានដកប៉ុន្តែគេមានស្អីអាចថតមកច្បាប់ច្បាប់ដើមដែលច្បាស់នៃប្រការបានហ្នឹងគេយល់ទៅអាចយកទៅទៀងផ្ទាត់ជាមួយអ្វីដែលប៉ូលីសប្រចាំពេលនៅចំពោះមុខតារាការតើវាមានខុសគ្នាគេឯកសារដើមយ៉ាងម៉េច អញ្ញាធិការជាតិអប្សរានិងបង្កើតគណៈកម្មការចម្រុះដើម្បីអនុវត្តការងាររុះរើសំណងខុសច្បាប់បានទាន់ពេលវេលានៅក្នុងរមណីយដ្ឋានអង្គរនេះបើតាមការផ្សាយរបស់អញ្ញាធិការជាតិអប្សរាលោកទីបានរដ្ឋមន្ត្រីក្រសួងការពិជិតនៅក្នុងកិច្ចប្រជុំក្រុមការងារថ្នាក់ជាតិកាលពីថ្ងៃទី23មិថុនាបានជំរុញឲ្យអញ្ញាធិការជាតិអប្សរាអញ្ញាធិការខេត្តក្រុងស្រុកនិងកម្លាំងសមត្ថកិច្ចទាំងអស់សហការគ្នានៅក្នុងការអនុវត្តគោលការណ៍ច្បាប់ របស់អង្គការយូនីសកូនៅក្នុងការរុះរើសំណងអាណាធិបតេយ្យនៅក្នុងតំបន់អង្គរឲ្យខានតែបានដើម្បីទប់ស្កាត់នៅរាល់ហានិភ័យណាមួយដែលអាចនឹងកើតមានឡើងចំពោះបេតិកភណ្ឌពិភពលោក ស្ថានទូតកម្ពុជាប្រចាំប្រទេសថៃបានស្នើឲ្យពលករខ្មែររក្សាភាពស្ងៀមស្ងាត់ខណៈអាជ្ញាធរកម្ពុជាកំពុងតែពិភាក្សាជាមួយនឹងអាជ្ញាធរថៃដើម្បីជួយសម្រួលកុំឲ្យមានការចុះត្រួតពិនិត្យពលករកម្ពុជាដែលពុំមានឯកសារគ្រប់គ្រាន់នៅក្នុងការស្នាក់នៅនិងធ្វើការនៅក្នុងប្រទេសថៃការចេញប្រកាសនេះធ្វើឡើងបន្ទាប់ពីរដ្ឋាភិបាលថៃបានបញ្ជូនពលករខ្មែរដែលធ្វើការមិនស្របច្បាប់ត្រឡប់មកកម្ពុជាវិញច្រើនជាងរដ្ឋ ដោយបានផ្អែកទៅលើព្រះរាជក្រឹត្យកែសម្រួលថ្មីស្តីអំពីការគ្រប់គ្រងការធ្វើការរបស់ពលករបរទេសឆ្នាំ2017ហើយឧត្តមរីកាក្រៅពីការស្នើឲ្យពលកររក្សាភាពស្ងៀមស្ងាត់ស្ថានទូតកម្ពុជាប្រចាំប្រទេសថៃបានក្រើនរំលឹកទៅដល់ពលករខ្មែរដែលចង់ទៅធ្វើការនៅប្រទេសថៃត្រូវរៀបចំឯកសារធ្វើការស្របច្បាប់និងតាក់ទងក្រុមហ៊ុនជ្រើសរើសពលករដែលអនុញ្ញាតដោយក្រសួងការងារតាក់ទងទៅនឹងក្រុមហ៊ុនដែលនាំពលករទៅធ្វើ
ដែលត្រូវបានអាជ្ញាធរថៃបញ្ជូនមកកម្ពុជាតាមច្រកព្រំដែនអន្តរជាតិប៉ោយប៉ែតចំនួននេះបានកើនឡើងជាធម្មតាក្រោយពេលដែលប្រទេសថៃអនុវត្តទៅតាមការចង្អុលបង្ហាញពីក្រសួងការងារព្រោះថាមានតែក្រសួងការងារតែប៉ុណ្ណោះដែលដឹងច្បាស់ថាក្រុមហ៊ុននាំពលករណាមួយដែលធ្វើការស្របច្បាប់និងមិនស្របច្បាប់គោលរំលឹកជូនថាចាប់តាំងពីថ្ងៃទី21ប្រាំមីថុនារហូតដល់ថ្ងៃទី1ទី2កក្កដានេះមានពលករខ្មែរដែលទៅធ្វើការខុសច្បាប់ប្រមាណ
ក្រុមពាក់កណ្ដាលឆ្នាំ2017នេះគ្រោះថ្នាក់ចរាចរណ៍នៅទូទាំងប្រទេសកម្ពុជាបានកើតឡើងចំនួន1883លើកបណ្ដាលឲ្យស្លាប់ជិត1000នាក់និងរបួសធ្ងន់ស្រាលជិត3000នាក់បើធៀបនឹងរយៈពេលដូចគ្នានៃឆ្នាំ2016អ្នកស្លាប់នៅសារតែគ្រោះថ្នាក់ចរាចរណ៍គឺបានកើនឡើងដល់1នាក់ខណៈដែលអ្នករបួសធ្ងន់ស្រាលថយចុះ282នាក់ស្មើនឹង 1ចំនួន 2     ហើយខត់ខ្លួនបញ្ជូនសំណុំរឿងទៅកាន់តុលាការចំនួន១០៧　អ្នកបើកបរជនមក២២នាក់និងអ្នកបើកបរម៉ូតូ១៥៥នាក់ដែលឡាយការត្រួតពិនិត្យសារធាតុញៀនលើអ្នកបើកបរមានចំនួន១៦៦នាក់រកឃើញសារធាតុញៀនចំនួន២៥នាក់ក្នុងនោះអ្នកបើកបរចំនួន១៨នាក់ក្នុងការអនុវត្ច្បាប់ស្តីពីចរាចរណ៍ផ្លូវគោកប្រចាំឆមីទី១ពាក់កណ្ដាលឆ្នាំ២០១៧នេះដែរសមត្ថកិច្ចបានត្រួតពិនិត្យយានយន្តសរុបជាមួយលាន៥០០០០០០០០០០
ចំពោះការចរាចរផ្លូវគោកបានស្នើទៅក្រសួងប្រៃសណីយ៍និងទូរគមនាគមន៍ឲ្យជំរុញការផ្សព្វផ្សាយតាមទូរស័ព្ទអំពីសុខភាពតាមដងផ្លូវព្រមទាំងរបៀបរៀបរយតាមដងផ្លូវសាធារណៈ กระทรวงไปรษณีย์นึงตุรกีอเมริกาบัญชีตามตำรวจเฟซบุ๊กระบอบคลุ้นเนียบประนิธากัมพูชีคือจีประเทศที่มุ่ยดาบานปราบปราบประจักษ์รัสเซียคิวออคโคดในขนงกากำหนดอัตราสัญญาณรถยนต์การบัญชีนี้ทวีล้างบนต่อปีลูกซุนจันทร์ทอร์รัมนตรีกระทรวงสาธารณการทลายการปีไทยตีสามสิบมิถุนาอมปีกาดาวดำนาการสละเลขรถยนต์ได้มีคิวออคโคดในขนงไทยกักกระดานนี้ตามระยะประจักษ์วิเชียนนี้ปอดมีนมุ่ยจำนวนในเย็นยนต์นั่งใจดับบรรโจ ហើយអ្នកប្រាប្រាទូរស័ព្ទទំនើបអាចស្កែនដើម្បីមើលព័ត៌មានទាំងនោះបានអង់គ្លេសអះអាងថាខ្លួននៅតែបន្តការអនុគ្រោះដល់ប្រទេសដែលមានការអភិវឌ្ឍតិចតួចដូចជាកម្ពុជាជាដើមនៅក្នុងការនាំចូលទំនិញមកកាន់អង់គ្លេសដោយមិនគិតពន្ធទោះបីជាអង់គ្លេសចាក់ចេញពីសហភាពអឺរ៉ុបក្តីនេះបើតាមសេចក្តីប្រកាសព័ត៌មានរបស់រដ្ឋាភិបាលអង់គ្លេសសូមជម្រាបជូនថាចាក់កពុះអង់គ្លេសនៅតែជាវិនិយោគិនឈានមុខគេមួយរបស់កម្ពុជាដែលការនាំច
ដែលបានបញ្ជាឲ្យកាតាបោះឆ្នោតជ្រើសតាំងប្រធានាធិបតីអាមេរិកនៅថ្ងៃទី13ខែកក្កដាឆ្នាំ2018អំពីវិបត្តិនៅតំបន់ឈូងសមុទ្រពាក់អូសានវិជ្ជចម្ពោះលក្ខខណ្ឌ13ចំណុចដែលក្រុមប្រទេសអារ៉ាប់តម្រូវឲ្យកាតាគោរពតាមដាច់ខាតនោះ ត្រូវផុតកំណត់នៅថ្ងៃអាទិត្យទី2កក្កដានេះលក្ខខណ្ឌតម្រូវឲ្យកាតាបិទមូលដ្ឋានទ័ពទូគីឬកាត់បន្ថយទំនាក់ទំនងជាមួយនឹងអ៊ីរ៉ង់ជាដើមកាតានៅតែបង្ហាញជំហរទាត់ចោលសំណើទាំង13ចំណុចថ្ងៃសៅរ៍ម្សិលមិញប្រមុខការទូតកាតាលើកឡើងថាបញ្ជីសំណើទាំងនេះត្រូវគេធ្វើឡើងដើម្បីទាត់ចោលទៅវិញរុស្ស៊ីបានស្នើឲ្យមានដឹកនាំកាតានិងស្ដេចបារ៉ែនចរចាគ្នារកដំណោះស្រាយព្រមសិនសូលីណាជួនប៉ាឌីមីនពិស
ដែលទឹកនិងដីគោកជាមួយកាតាកាលពីដើមខែមិថុនាពួកគេចោទថាកាតាគ្រប់គ្រងភារកិច្ចនិងចិត្តដិតជាមួយក្រុមអ៊ីរ៉ង់ដែលជាគូប្រជែងរបស់អារ៉ាប៊ីសាអូឌីតថ្ងៃ 23 ដែលវត្តអ៊ីរ៉ង់ចេញពីកាតាបិទមូលដ្ឋានតបទូគីកាត់ផ្តាច់ទំនាក់ទំនងជាមួយក្រុមភេតរ៉ាអ៊ីស្លាមអេស៊ីបឬក៏ត្រូវឈប់គ្រប់គ្រងក្រុមអ៊ីស្លាមជ្រុលនិយមដែលអាមេរិកចាត់ទុកជាក្រុមភេរវៈជនជាដើមអសន្នវត្តដើម្បីចំណុចនេះត្រូវផុតកំណត់ថ្ងៃអាទិត្យ២កក្កដានេះកាតាមិនអាចអនុវត្តបានតាមសំណូមពរដើម្បីចំណុចនេះទេវាជាគំនាបជារឿងហួសហេតុដែលត្រូវឲ្យកាតាផ្តាច់ទំនាក់ទំនងជាមួយអ៊ីរ៉ង
ដែលបានចូលរួមក្នុងការប្រជុំអន្តរជាតិនៅទីក្រុងរ៉ូមបានលើកឡើងថាដល់បីចំណុចនេះគឺធ្វើឡើងសម្រាប់ទាត់ចោលទៅវិញ ប្រមុខការទូតកាតាបន្ថែមថាគ្រប់គ្នាសុទ្ធតែដឹងថាដល់បីចំណុចនេះប៉ះពាល់ដល់អធិបតេយ្យភាពរបស់ប្រទេសកាតាថ្ងៃសៅរ៍មិញប្រធានាធិបតីរុស្ស៊ីវ្លាឌីមៀពូទីនបានជជែកតាមទូរស័ព្ទជាមួយអេមៀប្រទេសកាតានិងព្រះមហាក្សត្រប្រទេសបារាំងសូមឲ្យមានការចរចារោគដំណោះស្រាយរវាងគ្រប់ភាគី នៅថ្ងៃអាទិត្យទី2ខែកក្កដានេះមានប្រព្រឹត្តទៅនៅជំនួបកម្ពុជាប្រយុទ្ធប្រឆាំងនឹងភេរវនិយមនៅឯក្រុងបាម៉ាកូប្រទេសម៉ាលីដែលមានការចូលរួមពីសំណាក់ក្រុមប្រទេសនៅអាហ្វ្រិកចំនួន5ឬហៅកាត់ថា G5 និងក្រុមអធិបតេយ្យភាពរបស់ប្រធានាធិបតីបារាំងលោកអេម៉ានូអែលម៉ាក្រុងចំនួនកម្ពុជានេះគឺជាឱកាសប្រកាសបើកជាផ្លូវការនៅប្រតិបត្តិការរួមប្រឆាំងទៅនឹងពួកភេរវជនដែលស្និទ្ធនឹងក្រុមអាល់កៃដានៅអាហ្វ្រិក
ដែលកំពុងតែថិតក្រោមអំណាចដឹកនាំរបស់លោកប្រធានាធិបតីបាសាអាឡាសាត ក្រុមសកម្មប្រយុទ្ធអ៊ីស្លាមដែលកំពុងតែវាទីក្រុងម៉ារ៉ាវីភាគកណ្ដាលប្រទេសហ្វីលីពីននោះបានបង្ខំឲ្យប្រជាជនជាង4សែននាក់រត់ចេញពីភូមិឋានរបស់ខ្លួននេះបើតាមការដឹងពីក្រុមមន្ត្រីនៅហ្វីលីពីននៅថ្ងៃសៅរ៍ក្រុមមន្ត្រីក៏បានព្រមមានអំពីការរីករាលដាលនៃជំងឺឆ្លងនិងបញ្ហាផ្លូវចិត្តដែលអាចកើតមានឡើងចំពោះអ្នកស្រុកភៀសខ្លួនទាំងនោះសូមបញ្ជាក់ថាទីក្រុងម៉ារ៉ាវីដែលសម្បូរដោយប្រជាជនកាន់សា
ដែលបានបង្ហាញថាប្រទេសកម្ពុជាកំពុងតែប្រឈមនឹងការវាយប្រហារតាមបន្ទាំពីកញ្ចក់និងវាយប្រហារនៅលើដីផងដើម្បីកម្ចាត់ក្រុមជនយុទ្ធទាំងនោះ ដែលអ្នកវិនិយោគបរទេសអាចវិនិយោគនៅក្នុងទីផ្សារបំណុលចិនបានហើយដោយនៅថ្ងៃច័ន្ទស្អែកនេះទៅចិនចេញបាយបត់ភ្ជាប់ហុងកុងចូលទីផ្សារមូលដាប់របស់ចិនផ្ទាល់តែម្ដងនេះបញ្ជាក់តាមព័ត៌មានចុះផ្សាយរបស់ធនធានគីកណ្ដាលចិននៅថ្ងៃអាទិត្យនេះយើងស្ដាប់ព្រំសិនសូលីណា អញ្ញាធូចិនចេញភ្លើងខៀវអនុញ្ញាតឲ្យមានបែបបត់ភ្ជាប់ហុងកុងចូលទីផ្សារមូលបត្រចិនដោយផ្ទាល់តាំងពីខែឧសភាម្លេះដូច្នេះតាមរយៈហុងកុងចាប់ពីថ្ងៃច័ន្ទស្អែកនេះទៅអ្នកវិនិយោគបរទេសគ្រប់ទិសទីអាចចូលវិនិយោគទីផ្សារបំណុលរបស់ចិនបានហើយយោងតាមស្ថាប័នប្លូមប៊ឺកទីផ្សារបំណុលចិនជាទីផ្សារទី3ក្នុងពិភពលោកមានតម្លៃ10,000,000 ដុល្លារអ្នកដែលអាចវិនិយោគក្នុងទីផ្សារមូលបត្រចិនមានដូចជាធនាគារកណ្ដ
ហុងកុងទើបនឹងប្ររពខួបប្រភេទឆ្នាំនៃការផ្ទេរហុងកុងពីអង់គ្លេសទៅចិនវិញនៅថ្ងៃសៅរ៍ម្សិលមិញនេះហុងកុងជាដែនដីស្វយ័តរបស់ចិនប្រព័ន្ធហិរញ្ញវត្ថុនិងពាណិជ្ជកម្មហុងកុងមានលក្ខណៈទូលំទូលាយក្នុងពិភពលោកការចេញបែបបទភ្ជាប់ហុងកុងចូលទីផ្សារមូលបត្រចិនដីគោកផ្ទាល់ពេលនេះអនុញ្ញាតឲ្យរដ្ឋាភិបាលចិនសម្រេចមហិច្ឆតាបើកទ្វារទីផ្សារហិរញ្ញវត្ថុទាក់ទាញអ្នកវិនិយោគបរទេសឲ្យបានច
ដែលធ្លាប់មានកន្លងមកដែរគឺជាបែបបទភ្ជាប់ទីផ្សារភៀកហ៊ុនហុងកុងជាមួយសៀងហៃនិងសិនសិនបន្តបន្តគ្នាកាលពីឆ្នាំ2014និងចុងឆ្នាំ2016តាមរយៈហុងកុងបែបបទវិនិយោគទាំងពីរនេះបានអនុញ្ញាតឲ្យអ្នកវិនិយោគបរទេសអាចទិញភៀកហ៊ុនរបស់សហគ្រាសរុស្ស៊ីនៅចិនដីគោក យមជាប់ព័ត៌មានអន្តរជាតិនៅប្រទេសស្រីលង្កាប្រទេសស្រីលង្កាបានដាក់ពង្រីទីហានរាប់រយនាក់ដើម្បីទៅកំទេចជំរកសត្វមូសនៅក្នុងឱកាសដែលប្រទេសនេះកំពុងតែប្រយុទ្ធប្រឆាំងទៅនឹងការរីករាលដាលនៃជំងឺគ្រុនឈាមផ្ដាច់ជីវិតដែលនៅឆ្នាំនេះជំងឺនេះបានសម្លាប់មនុស្សអស់215នាក់នេះបើតាមសម្ដីក្រុមមន្ត្រីនៅថ្ងៃអាទិត្យនេះ
Vichubarang RFI Phnom Penh 92 MHz Siem Reap 92 MHz Bat Đầm Bông Krông Pra Sien Nuk Nâng Kâm Pung Chám 94.5 MHz លោកអ្នកនាងជាទីគោរពលោកអ្នកកំពុងតែស្ដាប់កម្មវិធីរយៈពេល6ម៉ោងរបស់វិទ្យុបារាំងប្រជាអារ៉ាហ្វីហើយជាបន្តទៅទីនេះលោកអ្នកនឹងបានស្ដាប់ដំបូងគឺជានីតិភាពប្រចាំថ្ងៃរៀបចំដោយវ៉ាន់សុគន្ធានៅថ្ងៃនេះសុគន្ធាបានសម្ភាសជាមួយនឹងលោកសំរងស៊ីក្រោយមកគឺជានីតិព្រឹត្តិការណ៍ប្រជាប្រចាំថ្ងៃអៀងសុកមិនសូមលើកឡើងអំពីជំនួសកម្ពុជាប្រឆាំងនឹងភេរវកម្មប្រឆាំងនឹងភេរវកម្មនិយមដែលបាត់ធ
ដែលបានបង្កើតឡើងដោយអង្គការអឹមណាវុននិយាយអំពីអង្គការជប៉ុនមួយជួយបង្កើតមុខរបរនិងចំណេះដល់ពលរដ្ឋនៅក្នុងឃុំលៀងដៃខេត្តសៀមរាបហើយចុងក្រោយលោកអ្នកបានស្ដាប់នាទីប្រវត្តិសាស្ត្រពិភពលោករបស់សេនឌីណាដែលលើកឡើងអំពីអាន់ស្តាញ់ប្រែក្លាយបរាជ័យឲ្យទៅជាឱកាសសម្រាប់ជោគជ័យជានិវិទ្យាសាស្ត្រ គម្រោងស្នើធ្វើវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយដោយមិនអោយទាន់ដិតមកជាប់ពាក់ព័ន្ធជាមួយនឹងគណៈបកនយោបាយនៅកម្ពុជាកំពុងតែរកិលទៅមុខបន្តិចម្ដងហើយដោយនៅពេលនេះក្រុមអ្នកច្បាប់របស់គណៈបកកាន់អំណាចកំពុងតែពិភាក្សារៀបចំធ្វើជុំវិញបញ្ហានេះលោកសំរងស៊ីអតីតប្រធានគណៈបកសង្គ្រោះជាតិដែលជាភ្ញៀវប្រចាំថ្ងៃរបស់យើងនៅរាត្រីនេះបានបញ្ជាក់ថាមូលហេតុដែលរដ្ឋាភិបាលស្នើឲ្យធ្វើវិសោធនកម្មច្ប
ายชีทำไมนุกือได้ซาแต่คลาดรูปโลกต่อตอนนี้สมัญชีสับกิสัมพีระเวียงวันสกุลเทียนั่งลูกสามแรงสีส่วนจุเมศูลูกสามแรงสีบัตรจะเก็บสู้แบบออกก้นลูกในบ้านอนุญาตเด็กชมบ้านจูบสมเพียตามระยะประปอนสเก็ปปีพรุ่งปิ้งเตอร์การโปรเตสฟีตีได้ลูกกบุญแต่สนะในปีนี้ลูกสามรังสีในโปรเตสการบิจิในปิ้งบัตรตามเนี่ยน้องเปี๊ยขนาดปะโปรเจจุนการบิจิในปีนี้กรมเนี่ยบับระบบขนาดปะการออมไลน์กบุญแต่ปีเพียร์ซ่าหนึ่งรีบทำจากในสนะบับในปีขนาดปะนโยบายทำไมได้ดำเรื่องมันเอาตอนเล็กจอบแปะฟอนจมวยนึงขนาดปะนโยบายลูกสามรังสีตามระยะตมพอเฟซบุ๊กลูกทาวิสตนาการมาบับทำไมนี้คือดำไปจ้องกำจัดโลกเจงปีชาในยุบไว้กัมพูชีฮัตไว้บานเจียโลกเกิดเคยโดยใช่ปะปีพรุ่งทอมดาฉบับกีทเฟอร์ลังดับไม่กาปีพอลประยาวซาเทรณะบ่าดับไม่บำราพอลประยาวเชียดพอลประยาวปีเชียร์เกมเหมือนได้เฟอร์ฉบับดับไม่กรันตายสำดาตัวบุกุลเหมือนนี้ที่ไฮวิสัตนากรรมฉบับบอชนาวเลือกทีมวยอย่างไรจังเฟอร์วิสัตนากรรมเลือกทีปีเทียดคือกิจเพื่อนำไปสำแดงมารูปเขี้ยมสามแรงซีเป็นพวกกิจจังกับจัดรูปเขี้ยมปีฉะนโยบายโดยประเทศกัมพูชีกูเอาออกสำแดงเนี่ยเป็นพวกฉบับนี้คือจะฉบับเลงซ่านำไปกับจัดบกกลมันเนี่ยชั่วสามแรงซีตารัฐบาลนั่งเรียนเปิลชาวนาเต้มันก็เพื่อฉบับนำไปเพื่อเอาประเทศยืนเรียนการีจับรายเปิดประกาศที่เพื่อฉบับนำไปแต่กับจัดรูปเขี้ยมสามแรงซีมันเนี่ยนั่งมีในท่าโดยจิตคลายสามแรงซีนั่งคู่หายได้บาดหายได้บ้านจะเตยคลายเตยกำจัดเลยบาดนั่งโดยซาคีคลายขยมปิดรูขยมไอเมียนอิติปุลตือเลือปิจิปรัดขมายในปฏิกรรมปิจิให้เหมือนแม่นคลายแต่รูปขยมแม่คลายชัวขยมคลายสำเร็จขยมคลายสระเมาขยมเอาแต่ลือโซทาซามเรียกซีนั่นคือโดยยัวโดยคลายเยะโดยคลายไอเวงจังปัจจัยขยมเจียมาดูทอมาดาขยมจีเนี่ยสไนฮาจีดมือรูปมันกลัวคลายขยมจังเต้บารัฐพิบาลมันทื่ออำเภออักระมันกลัวคลายขยมมันจังเต้บัดตลอดมาวิ่งขยมจังไปเจาะลังวิ่งดูจีมันตอนบ้าทามูลค่าสำคัญไว้คลาเตอร์ได้ลูกกระทาคางรัฐพิบาลดูจีคลายลูกคลังดอมันลังบ่าปีพรุ่งกี่มวยขยมเฮียนเยียกาปิดให้ขยมเนียนมัดเชียวบ่ายสราวเชียวกาปิดให้เดียตรางกาปิดให้มนุษย์ได้ทั่วกระหรือมวยครองหน้าได้ทั่วกระคือคลายกาปิดนะคลายกิเลสตรางกาปิดโดยเฉพาะตอนใต้ทุ่มไม่บ่มบัดหมดขยมปัจจัยสมัยนี้มันอายบ่มบัดหมดนอนาบานงี้งี้จังเต้ขนมปีพบโลกยืนอายปลามาชมบายต่ำเนี่ยต่ำน้องเขียบสับสายปอดเบียนใจรมเละไอกระซาปอดเบียนไอจังคือบัดอับจิตเนี่ยในเพื่ออำเภออักระกงแต่ทายนามุ้ยกีดังปีอำเภออักระบักล้วนหายนังตัวตุ๊กตามฉบับอ่ะ
លោកសំងស៊ីប្រសិនបើច្បាប់ថ្មីដែលគ្រូនឹងធ្វើវិសោធនកម្មដែលអាចនឹងចេញក្នុងពេលឆាប់ឆាប់ខាងមុខនេះបើសិនជាចេញជារូបរាងមែននោះតើលោកនឹងគិតយ៉ាងណាទៅនៅបន្តសកម្មភាពជួយគណៈបកសង្គ្រោះជាតិទេឬក៏ដកខ្លួននៅស្គីមសិនបាទអត់មានប្រែប្រួលអ្វីទាំងអស់ខ្ញុំកំពុងតែធ្វើអ្វីខ្ញុំនៅតែធ្វើបន្តពីព្រោះគ្មាននរណា មានមជ្ឈបាយមកបំបត្តិមាត់ខ្ញុំមកចងដៃខ្ញុំទេខ្ញុំនៅប្រទេសបារាំងឥឡូវនេះខ្ញុំនៅប្រទេសស្វីសហើយខ្ញុំប្រើមជ្ឈបាយទំនើបដើម្បីទំនាក់ទំនងដើម្បីផ្សព្វផ្សាយព័ត៌មានតើមកបំបត្តិមាត់ខ្ញុំមកចងដៃខ្ញុំមកដេរបបោមាត់ខ្ញុំធ្វើអញ្ចឹងអត់ការទេគេផ្ដំទាទោសខ្ញុំថាខ្ញុំមានទោសមានអីអានឹងតឡាការអាយ៉ងតឡាការយុតិធ្ធ ប៉ុន្តែມັນអាចបំបត្តិមាត់ខ្ញុំបាននេះដូច្នេះខ្ញុំនឹងបន្តសកម្មភាពរបស់ខ្ញុំដូចមុនគ្មានអ្វីប្រែប្រួលទេបាទយ៉ាងណាក៏ដោយបើសិនជាច្បាប់នេះចេញមែនអាដាមនៅក្រៅប្រទេសគ្មានអ្នកណាទៅអាចប៉ះពាល់អាដាមបានទេក៏ប៉ុន្តែអាដាមអត់បារម្ភពីគណៈបកសង្គ្រោះជាតិនៅស្រុកខ្មែរនេះវិញទេឬក៏យ៉ាងណាបាទខ្ញុំគ្រប់គ្រងតាជាសិទ្ធិរបស់ខ្ញុំ អ្នកដែលខ្ញុំគ្រប់គ្រងនោះគឺក៏អត់មានកំហុសអីទេបើរដ្ឋាភិបាលធ្វើអ្វីល្អខ្ញុំគ្រប់គ្រងរដ្ឋាភិបាលរដ្ឋាភិបាលក៏អត់មានកំហុសអ្វីដែរដូច្នេះមិនមែនពាក់ព័ន្ធអ្នកណាដែលខ្ញុំគ្រប់គ្រងទេគឺពាក់ព័ន្ធនឹងខ្ញុំចង់និយាយអីខ្ញុំយល់ឃើញថាគួរនិយាយអីឲ្យប្រជារាស្ត្រខ្មែរបានដឹងឬខ្ញុំនៅតែនិយាយអញ្ចឹងតទៅទៀត លោកសំរងស៊ីខ្ញុំបានជំរាបសួរទៅកាន់អ្នកនាំពាក្យគណៈបកកណ្ដាលដែរដោយលោកបានលើកឡើងថាប្រមាណជាទៅ3ឬក៏4ខែខាងមុខទៀតនឹងច្បាប់ថ្មីនេះនឹងចេញជារូបរាងតែម្ដងហើយសម្រាប់លោកផ្ទាល់និយាយដែលឡែកនឹងសម្រាប់ពលរដ្ឋខ្មែរទូទៅនិយាយជារួមវិញតានេះអាចនិយាយថាជាការបិទសិទ្ធិសេរីភាពរបស់ខ្ញុំក្នុងការសម្ដែងមតិ ប៉ុន្តែធ្វើអត់ការទេសម័យនេះឥឡូវនឹងសម័យតែខ្ញុំកំពុងផ្ដល់បទសម្ភាសឲ្យវិទ្យុបារាំងអន្តរជាតិតើតើណាមករៀបរៀងហាមឃាត់វិទ្យុបារាំងអន្តរជាតិមកទំនាក់ទំនងជាមួយខ្ញុំអ្នកណាធ្វើអីយើងបាន ខ្ញុំមានទំនាក់ទំនងជាមួយអ្នកស្នេហាជាតិជានិច្ចអ្នកណាធ្វើល្អអ្នកណាការពារប្រជារាស្ត្រអ្នកណាជួយផ្ដល់យុត្តិធម៌ជូនជនរងគ្រោះអ្នកណាការពារផលប្រយោជន៍ជាតិដូចជារឿងព្រៃឈើដូចជារឿងរ៉ែដូចជារឿងទឹកដីដូចជារឿងព្រំដែនដូចជារឿងអំពើពុករលួយដែលយើងត្រូវថ្កោលទោសដែលយើងត្រូវលាតត្រដាងដើម្បីកុំឲ្យអ្នកដែលប្រព្រឹត្តអំពើអាក្រក់ជិះសេះលែងដៃទង្វើទាំងអស់នឹងសកម្មភាពទាំងអស់នឹងខ្ញុំនៅតែបន្តដូ
ลึกลางทา នៅពេលដែលប្រជាពលរដ្ឋបោះឆ្នោតលើគណៈបកសង្គ្រោះជាតិឆ្នោតឆ្នាំ2018ខាងមុននេះលោកនឹងអាចវិលត្រឡប់មកកាន់ប្រទេសកម្ពុជាវិញហើយនឹងអាចដឹកនាំរដ្ឋាភិបាលមានន័យថាកាន់តំណែងជានាយករដ្ឋមន្ត្រីផងតានេះគឺជាធ្នូទេដែលលោកជួយដល់គណៈបកសង្គ្រោះជាតិមកដល់ពេលនេះបាទបន្ទាប់ពីលោកបានលៀនលែងពីប្រធានគណៈបកសង្គ្រោះជាតិនោះបាទអ្វីដែលគេនិយាយបែបនេះគឺចង់និយាយថាអ្វីដែលរដ្ឋាភិបាលធ្វើអាក្រក់ពេលសប្តាហ
ដែលមានការបោះឆ្នោតជាតិឆ្នាំ2013គេមិនអោយខ្ញុំចោះឈ្មោះគេមិនអោយខ្ញុំបោះឆ្នោតគេមិនអោយខ្ញុំឈរឈ្មោះអោយប្រជាពលរដ្ឋបោះឆ្នោតអោយដូចជាខ្ញុំអត់បានជាប់ជាតំណាងនេះទេមុនថ្ងៃបោះឆ្នោតរហូតដល់ថ្ងៃបោះឆ្នោតទៅទៀតប៉ុន្តែ ក្រោយមកមានដំណោះស្រាយនយោបាយមួយគឺមានវិធីបច្ចេកទេស
គេហៅថាឈូសបញ្ជីឈូសបញ្ជីរៀបចំបញ្ជីបេតិជនឡើងវិញខ្ញុំមិនបានធ្វើជាបេតិជនមុនខែបោះឆ្នោតប៉ុន្តែក្រោយខែបោះឆ្នោតគឺឈូសបញ្ជីនឹងគេដាក់ឈ្មោះខ្ញុំជាបេតិជនខ្ញុំក៏បានជាប់ជាតំណាងរាស្ត្រមណ្ឌលខេត្តកំពង់ចាមហើយខ្ញុំក៏បានចូលទៅធ្វើការនៅរដ្ឋសភាដូច្នេះទោះជាគេរារាំងយ៉ាងម៉េចមុនខែបោះឆ្នោតពេលមួយខែបោះឆ្នោតគណៈបក្សសង្គ្រោះជាតិទទួលបានលទ្ធផលល្អ ពេលនោះយើងនឹងរកដំណោះស្រាយនយោបាយដើម្បីឲ្យខ្ញុំវិលត្រឡប់ទៅប្រទេសកម្ពុជាវិញហើយខ្ញុំទៅកាន់តំណែងអ្វីតាមតាអ្វីដែលគណៈបកសម្រេចសម្រាប់លោកផ្ទាល់នៅតែប៉ុនប៉ងតំណែងជានាយករដ្ឋមន្ត្រីទេប្រសិនបើគណៈបកសង្គ្រោះជាតិអាចឈ្នះឆ្នោតនោះមិនសំខាន់ជាតំណែងទេខ្ញុំបាននិយាយហើយថាតម្លៃមនុស្សមិនមែនថិតនៅលើតំណែងទេ ឥទ្ធិពលរបស់យើងឥទ្ធិពលផ្លូវចិត្តសិលធម៌ឥទ្ធិពលនយោបាយក៏មិនចាំបាច់មានតំណែងដែរដូចខ្ញុំឥឡូវខ្ញុំអត់មានតំណែងអ្វីទាំងអស់ប៉ុន្តែអតីតសហការីខ្ញុំនៅតែស្រឡាញ់រាប់អានខ្ញុំហើយខ្ញុំជឿថាប្រជាពលរដ្ឋមានចំនួនច្រើនលើសលប់ក៏នៅតែស្រឡាញ់រាប់អានខ្ញុំខ្ញុំនឹងប្រើឥទ្ធិពលរបស់ខ្ញុំដើម្បីសង្គ្រោះជាតិយើងអាចរួមចំណែកក្នុងបេសកកម្មសង្គ្រោះជាតិតាមគ្រប់រូបភាពទោះជាយើ
chiết rồi bao nhiêu tờ ở kia chỉ cả tập bạc cách rồi bao nhiêu tôi chỉ khi ông miền đầm này không miền đầm này nhà mấy không thà nào khi ông chưa vừa chưa vừa rót mùi rượu vừa chưa vừa rót sáng nắng cả đời các khi ông sờ lại chiết các khi ông nơi thực hiện khám chui bờ tây chiết chui cà phê phải bây giờ bây giờ đi các bạn chỉ định person ba cái pass vừa chiết protocol đầm này chưa nên cho mình trai chun lốp ta lốp nâng tờ tuổi đấy bà khiom mình bắt đi sai thế, bên tai mình men chuyện cô đau chấm bong rồi bảo khiom thà khiom sờ lan chuyện nó cứ đầm bay thôi để vô rặt mình thấy cứ ọt sọ khiom chưa tha miền nẹt sai hà chuyện chỉ trả ơn tiết miền nẹt đại miền sờ mặt đặc thiệp chỉ trả ơn tiết nẹt xây thôi để vô rặt mình thấy cả bán thế, ao tại để vô bay nó cứ bị rơi về xăm sáp từ nông phan và giàu chuyện được khiom như vậy à bánh mấy sau vậy tại rặt tháp bị ban lục hôn sai này lớn nè bởi rặt tháp bị ban đang che cái này vô bài chạy thương à vậy là o ruộng chậm nay từ vinh không ca sau rồi chết thử ở chết dương rung rước khi ông con tro hay khi ông sợ bài chết tôi chết khi ông bắt miền đồng này à vậy cái đó cho khi ông sợ bài chết con tro nè đây thì thua lọ lúc xong mà xí đại sa tại dương mình miền tây bờ địa chưa ăn tết trong miền sầm nô mùi tiết tại mình ai mình xuống lúc mình bán ở bên ní ta lúc hiền một trọc mai vinh nơi bên này đây bà bên này thì bắt lấy ở khi bởi con ta khiêm châu tới trăm ta banh xâm lập khiêm trăm ta chặt khiêm đã cốt để ban bởi giáo ấy khiêm ớt chăng thư vì rẽ bỏ ra sắp vì ớt bởi giáo lụi lụi kèm lấy khi banh xâm lập tới dương xả lãnh khót dương cổ rụp bị dây là khăn khót bên ta vì ớt bởi giáo khiêm chưa tha sắp lấy ní vì ớt bởi giáo chóp cốt vì ớt bởi giáo bên ta vì chương tốc xả mặt tập hiếp rồi bỏ dương thư ca chạy sai chỉ biết chân yên làm bay bầm ra với tiết chết vì biên phần giải chiêng được chứ đấy khiom rung trăm ở miền ca bao pleasure ở khiom đó hốt lúc à vây đại kỳ miền bầm non phân phong à cọ sản phẩm khiom ở sạt sân tới bạn khiom đừng vơi tập lọt tới vinh bạn khiom xong mình chạy một tách lúc dây tha bao pleasure ở nứng cứ miền tha từ lực lại tốt bạn chỉ lúc ai đừng vơi một bên bạn miền pratica chắc là để ai cắt lang ปีนั้นตื่นไทยบอชนาวปีควันดับระบายเนาะเขมชื่อทากระปะการอำนาจอะไรนั่นก็ปรุงแต่กู้หรือกู้สมบัติมากที่ดังทาบาดเจ็บจังง่ายจังกระปะสังครุจิตได้ดูเช็คกี้ก็โรคคิดวิธีเป็นวิธีอักระเป็นอันเป็นวิธีล้อได้ก็มาจำไปแต่กับจัดเคลียร์แต่วิ่งแต่บ้องยืนกูนะมีนกับดึกตัวลุ่มตัวดีเตอร์ใจตีสั่งจีดทรัสเตอร์เอากีตัวคอเตอร์โครงกากับนัดเบียสนาปฏิจิตพามเตอร์เนื่องให้เข้มจืดทาโครงชัวกระดาปะปฏิจจนกาปุจิก็มีนมันดูหล่อในที่เจ็ดแวงชายได้เข้มจืดทาไทยนามุ้ยยืนหนึ่งไอ้ในยีคณีดับใบรกดับบักไซดอยสันติวิธีขนมกาบำราพอดประยาวปฏิจิตต์ออกเนี่ยบัดเอาคนลูกซอมังซีแต่บางจะพร้อมชายหนึ่งสมโนระบอกขยมในปีนี้ซูมจิมเรียบเรียบลูกบ้านเอาคนบางสมสิบเดียว
កម្ពុជានេះសហការឧបត្ថម្ភដោយកេមប្រូបីយោទិកជាផលិតផលធម្មជាតិ100%មានប្រសិទ្ធភាពខ្ពស់ដល់សុខភាពដូចជាជួយសម្រួលការរំលាយអាហារបំបាត់ស្ត្រេសធ្វើឲ្យពិសាបែកបានសម្រាប់លក់ស្រួលនិងបំបាត់ការឈឺសន្លាក់កេមប្រូបីយោទិកជាផលិតផលពេទ្យអឹមនិងខនហ្វីរ៉ែលហើយចែកចាយដល់ក្រុមហ៊ុន កាហ្វេជាភោជនីយដ្ឋានបំរើអាហារគ្មានជាតិវិជាតិដំបងគេបង្អស់នៅកម្ពុជានិងជាទីកន្លែងបង្កើនមិត្តភាពសហគ្រិនភាពដៃគូពាណិជ្ជកម្មរបស់លោកអ្នកស៊ីនវិញជូជាក្រុមហ៊ុនផលិតកាហ្វេធម្មជាតិតែមួយគត់គ្រប់គ្រងដោយភ្ញៀវជាតិនិងអន្តរជាតិសកលវិទ្យាល័យឯកទេសនៅកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS និងថ្នាំផ្សិតត្រីកូដេម៉ាប្រើថ្នាំផ្សិតត្រីកូដេម៉ាចំណាយត
ជំនួសកម្ពុជាប្រឆាំងនឹងភេរវកនិយមដែលបានធ្វើនៅអាហ្វ្រិកហើយយើងមានបទអន្តរាគមន៍ពីអៀងសុកមិញជំរាបសួរសុកមិញចាស់ជំរាបសួរម៉ូនីកា សកម្មនៅថ្ងៃនេះប្រធានាធិបតីបារាំងគឺលោកអេម៉ានុអែលម៉ាក្រុងត្រូវអញ្ជើញទៅធ្វើជាអធិបតីនៅក្នុងជំនួបកម្ពុជានៅប្រទេសម៉ាលីស្ដីអំពីការប្រយុទ្ធប្រឆាំងនឹងអំពើភេរវកនិយមតើវាគឺជាជំនួបកម្ពុជាអ្វីនៅក្នុងក្របខ័ណណាហើយប្រទេសដែលចូលរួមទាំង5ឬយើងហៅថាក្រុមប្រទេស G5 នោះជានរណាខ្លះទៅសកម្ម ចាំមូនីកាក្រុមប្រទេស G5 នៅអាហ្វ្រិកនេះមិនមែនដូចជា G7 ឬក៏G20ដែលជាតំណាងប្រទេសមហាអំណាចឬក៏ជាប្រទេសមហាឧស្សាហកម្មជឿនលឿនជាងគេនៅលើពិភពលោកនោះទេតែជាក្រុមប្រទេសដែលរងគ្រោះខ្លាំងជាងគេក្នុងអំពើភេរវកនិយមក្រុមប្រទេសទាំង5នេះដែលស្ថិតនៅក្នុង តំបន់ជាប់គែមវាលខ្សាច់សាហារ៉ារួមមានប្រទេសម៉ូរីតានីប៊ូគីណាហ្វាសូនីហ្សេនិងឆាត ពួកគេទាំង 5 បានសម្រេចចាប់ដៃគ្នាជាធ្លុងមួយប្រមូលកម្លាំងរួមគ្នាដើម្បីប្រយុទ្ធប្រឆាំងនឹងពួកជីហាតភេរវកជន គំនិតបង្កើតក្រុមនេះ ដើម្បីបង្កើតជាកម្លាំងរួមមួយនឹងមានតាំងតែពីឆ្នាំ2015មកមូនីកាក៏ប៉ុន្តែទើបអាចសម្រេចចេញជារូបរាងច្បាស់លាស់និងជាផ្លូវការនៅថ្ងៃនេះតែប៉ុណ្ណោះក្នុងក្របខ័ណ្ឌនៃជំនួបវិសាមញ្ញដែលប្រមូលផ្ដុំទៅដោយវត្តមានប្រមុខរដ្ឋទាំង 5មកនឹងប្រធានាធិបតីបារាំងលោកអេម៉ានុអែលម៉ាក្រុងដើម្បីសម្រេចជំរុញចេញជាផែនការឲ្យបានច្បាស់លាស់នេះបារាំងមិនមែនជាស្ថិតនៅក្នុងក្រុមនេះទេក៏ប៉ុន្តែគឺជាអ្នកគ្រប់
ដែលគេបានសម្រេចការពីខែកុម្ភៈនោះគឺការបង្កើតកងកម្លាំងរួមជាទាហានអាហ្វ្រិកដើម្បីចេញធ្វើប្រតិបត្តិការកំចាត់ពួកភេរវៈនិយមស្និទ្ធនឹងឯកណានៅក្នុងតំបន់យើងចង់បញ្ជាក់ថាពួកជីហាតអ៊ីស្លាមជ្រុលនិយមនៅអាហ្វ្រិកស្និទ្ធនឹងឯកណាឬក៏យើងហៅថាពួកអាមីនេះមានកំណើតនៅក្នុងតំបន់ជាង 20 ឆ្នាំហើយតែវាហាក់ដូចជាគ្មានសហគមន៍អន្តរជាតិណាសើចចាប់អារម្មណ៍ទុកបណ្ដោយឲ្យវាខ្សាច់ដ៏ធំល្វឹងល្វើ
ជាក់ស្ដែងនៅយុគមិញដែលយើងបានដឹងស្រាប់ហើយពួកបណ្ដាញភេរវៈយុគនេះបានបង្ហោះរូបចំណាប់ធ្នូបរទេសចំនួន 6 រូបដែលជាជនជាតិបរទេសទាំងអស់ផងដើម្បីជាការស្វាគមន៍ជំនួបនេះតែម្ដងសឹកមិញឲ្យអាហ្វ្រិកនឹងទៅទៅភ្នាក់ខ្លួននៅពេលនេះទៅបង្កើតក្រុមទីហ៊ានហ្សេ 5 ឡើងតើគេអាចសង្ឃឹមលើកម្លាំងរួមនេះបានទេហើយថាតើកម្លាំងរួមនេះនឹងបដិបត្តិការយ៉ាងដូចមិនដេចខ្លះទៅសឹកមិញ មូនីកាបើខ្ញុំឆ្លើយនឹងនិយាយដល់ស្មោះត្រង់ទៅកងកម្លាំងអាហ្វ្រិកតាមប្រទេសនេះទំនងជានឹងមិនអាចសម្រេចកម្មវត្ថុប្រយុទ្ធប្រឆាំងនឹងពួកភេរវៈនិយមនេះបានទេវាមិនមែនងាយដូចជាពាក្យដែលយើងថាបាននោះឡើយយើងឃើញស្រាប់ហើយថាកងកម្លាំងសាមគ្គីអាហ្វ្រិករវាងប្រទេសកាមេរូននីជេរីយ៉ានីជេតាំងតែពីឆ្នាំ2005ដល់ប្រាំមកមិនអាចបំបែកពួកភេរវៈនិយមបូកូអារ៉ាមបានទេពួកនិកាយអ៊ីស្លាមជ្រុលនិយមសពតែ ពួកដែលមោះមុតមិនងាយដាក់អាវុធចុះចាញ់ឡើយក្រុមតថាការចូលរួមដៃគ្នាបានផ្ដល់បទពិសោធន៍រួមហើយគ្រប់កងកម្លាំងសុទ្ធតែមានកម្រិតសមត្ថភាពរបស់ខ្លួនមិនថាជាក្រុមណាគឺជាក្រុមណាឡើយហើយការបង្កើតកងកម្លាំងទ័ពអេស៊ីប្រាំនិងនៃក្រុមប្រទេសទាំងប្រាំនៅអាហ្វ្រិកចុងសាហារ៉ានេះក៏បានគិតគូរតាមរយៈបទពិសោធន៍នោះខាងលើមកដែរ
ដែលប្រមូលផ្ដុំដោយទាហានមាន 5កងពលមួយប្រទេសមួយកងពលនោះក្នុងមួយកងពលមានកម្លាំងទាហានបឋមចំនួន 7 150នាក់ហើយអាចនឹងកើនឡើងទ្វេដងនៅចុងបញ្ចប់គឺនៅពេលអនាគតកងកម្លាំងនេះមូលនីការនឹងត្រូវដាក់ពង្រាយនៅតាមព្រំដែនប្រទេសម៉ាលីបូគីណាហ្វាសូនិងប្រទេសនីជេរទីបញ្ជាការដ្ឋានធំមានទីតាំងនៅទីក្រុងបាម៉ាកូប្រទេសម៉ាលីនិងមានមេបញ្ជាការក៏ជាឧត្តមសេនីយ៍ ជាតិម៉ាលីដែលគេទើបតែនៅតែងតាំងថ្មីថ្មីនេះដែរកងកម្លាំងនេះនឹងចេញធ្វើប្រតិបត្តិការនៅប៉ុន្មានខែខាងមុខទៀតហើយអនាគតទៅកងកម្លាំងតំបន់មួយនេះនឹងក្លាយទៅជាកងកម្លាំងជំនួយសម្រាប់មុខជំនួយបេសកកម្មមួខៀវរបស់អង្គការសហប្រជាជាតិឬក៏បេសកកម្មរបស់បារាំងបើយើងនិយាយអំពីចំនួនទាហានវាអាចថាជាហេតុ សមហេតុសមផលទៅនឹងស្ថានភាពសមត្ថភាពនិងថវិកាវិញវាដូចជាយ៉ាងបន្តិចមូលនីការពីព្រោះថាប្រទេសទាំង5នេះគឺជាប្រទេសដែលក្រីក្រជាងគេបំផុតដោយតំបន់កងកម្លាំងរួមត្រូវការថវិកាប្រមាណជា400លានអឺរ៉ូអឺរ៉ុបសន្យាជួយ50លានអឺរ៉ូហើយគេអាចរំពឹងលើអាឡឺម៉ង់ហូឡង់នឹងប្រទេសបែលហ្ស៊ិកទៀតដែលមានវត្តមាននៅក្នុងតំបន់នេះដែរតែអង្គការសហប្រជាជាតិនោះបានផ្ដល់ជំនួយ ចង់ដៃចង់ជើងណានិងមិនព្រមផ្ដោតបេសកកម្មជាផ្លូវការទេដោយមានអាមេរិកជាអ្នករាំងស្ទះទៀតអ្នកដែលសកម្មខ្លាំងជាងគេបំផុតនៅក្នុងរឿងនេះដោយមូនីកាដឹងស្រាប់ហើយគឺបារាំងដែលជាអ្នកគ្រប់គ្រងខ្លាំងជាងគេដែលមានកងទ័ពឈរជើងធ្វើប្រតិបត្តិការនៅម៉ាលីស្រាប់តាំងតែពីឆ្នាំ2004មកចំនួន4000អ្នកស្រាប់នោះទំនងជានឹងមិនដកចេញទេតែនឹងអាចលូកដៃកាន់តែច្រើននៅក្នុងប្រតិបត្តិការនេះក្នុងនាមជាអ្នកមានបទពិសោធន៍ច្រើនជា
ស្ដាប់វិទ្យុបារាំង RFI ពិភពលោកស្ថិតនៅក្នុងដែនរបស់លោកអ្នក តាមមានជំនួយពីអង្គការរបស់ប្រទេសជប៉ុនមជ្ឈមណ្ឌលមួយត្រូវបានបង្កើតឡើងនៅកណ្ដាលឃុំលៀងដៃស្រុកអង្គរធំខេត្តសៀមរាបមជ្ឈមណ្ឌលដែលមានឈ្មោះថាមជ្ឈមណ្ឌលសិក្សាសហគមន៍ព្រះខណ្ឌលៀងដៃមានបេសកកម្មផ្ដល់ជំនាញសិប្បកម្មនិងការអប់រំដល់អ្នកភូមិទោះបីជាសកម្មភាពនៅតូចតែបរិបទបានទទួលផលពីជំនួយនេះតែនេះយើងស្ដាប់បទយកការរបស់អឹមណាវិន ឃុំលៀងដៃស្រុកអង្គរធំខេត្តសៀមរាបមានចម្ងាយប្រមាណជាជាង10គីឡូម៉ែត្រពីទីរួមខេត្តសៀមរាបពលរដ្ឋនៅទីនេះធ្វើចម្ការធ្វើស្រែចិញ្ចឹមជីវិតអ្នកខ្លះបានធ្វើចំណាក់ស្រុកអ្នកស្រុកជាច្រើនបាននិយាយថាបើទោះបីជាពួកគាត់រស់នៅលើទឹកដីទេសចរវប្បធម៌ក្តីតែជីវភាពរបស់ពួកគាត់មិនធូរធារនោះទេបច្ចុប្បន្នពលរដ្ឋមួយចំនួនតូចនៅក្នុងមូលដ្ឋាននេះបានផ្លាស់ប្តូរមុខរបរមកផលិតរបស់របរប្រើប្រាស់និងវត្
วัด มีโดยจิตดำทนาวตรวจหลอกโดนหรือดำระเบียจิตดำโดนจ้ามันเนี้ยได้กอดทลอบลุ่มมากในครองชีวะเพียบเป็นในกอดในเยียธากอดบานทุสราบันเต็ดโดยสากอดตัวบานจุ่มเนียงคางสับประกำเทือระบอระบอลุ่มนี้ยังจะดำมาไล่ให้ยังจริงปงกรังเราชอบปงกรังเต้ยังดำตะกวนดำระเบือตะลาดตะลวก จ้าเราทำไงนี่ยมในจักรเชียร์เลยลูกจ้าเราพูดเปิดเลยคือช่วยมันรอดมาได้เลยน้องสาวคุณอุ้ยเด็กเนี่ยรอในกรณ์ภูมิเรียงใดภูมิเรียงใดสระองเกิลทมนี้มีนสำนองอากีมุขนองในทวีปิทมอหอยบานเดียบปอกระหอมอากีนี้เก็บบานดัชมุ่งเนื้อปีหมกทาไม่เชื่อมันโดยศึกษาสหกุ้มประคันเรียงใดไม่เชื่อมันโดยศึกษาสหกุ้มประคันเรียงใดจีกันไหลมันโดนบรรดาจุ่มเนียนสับประกำดอกปอรอด มวยภายในอาเกียนี้จีกอนไลน์บังเรียนมนุษย์จักผลัดวัตถุอนุสาวรีย์ดำใบจันจมจีบันนั่งมาคางเตี้ยจีสลาบังเรียนบอมป้อนบิจีสำหรับเสด็จบานบอบบังเจ้ากาศักษาลูกเฉิมเสื้อโปรเทียนเมเชียมันโดนสหกุ้มประคันเลี้ยงได้ได้สัตว์หนึ่งขนมคุ้มเลี้ยงได้สระองเกิลทงไข่ซิมริบบานอดังถามเมเชียมันโดนริบานบังการล้างเนื้อขนมชนามปีปอนดับใบได้เมียนจมหนุ่ยปีองกายูนิสโกระบบ ประเทศญี่ปุ่นฉันโดนนี้อุปถัมภ์โดยองค์การยูนิสโกญี่ปุ่นประจำโคมาปีก่อนนับใบนี้คือมีตราอุปถัมภ์เกี่ยวกับจำฉน้ำอย่างนั้นลูกครูมาขนมฉน้ำตามกิมมินทาบิกาเกี่ยวกับอุปถัมภ์มโนขนมฉน้ำมาโดนนี้มีตระอโหตดอลผมมวยป้อนหรือปรามป้อนใบป้อนต่อตามองค์การยูนิสโกได้ก่อนรุ่นลุยบ้านมาให้ขนมสกามอบเพียบขนมฉน้ำมาโดน
មកសសនៅប្រខណ្ឌរៀងដៃនេះគេផ្ដោតខ្លាំងនៅលើការអប់រំហើយសកម្មភាពមួយទៀតគឺរួមប្រាក់ចំណូលរួមប្រាក់ចំណូលនៅក្នុងវិជ្ជាមណ្ឌលនេះក្នុងសហគមន៍គឺមានបកកើតជាសិប្បកម្មអញ្ចឹងបាទធ្វើសិប្បកម្មអញ្ចឹងធ្វើពីជីលធ្វើពីម្កាក់ធ្វើពីដើមត្នោតបាត់ឡោកនាំបីយកទៅលក់រួមប្រាក់ចំណូលក្នុងគ្រួសាររបស់គាត់ហើយក្នុងនោះក៏មានប្រាក់ឧបត្ថម្ភមកដែរ បាទក្នុងមួយឆ្នាំមាន1500ទៅ2000ដែលប្រកាសរួមប្រាក់ចំណូលក្នុងសហគមន៍ហើយមួយទៀតមានប្រាក់ឥណទានសម្រាប់ឲ្យកសិករក្រីក្រគាត់ខ្ចីយកទៅដាំដូចជាដំណាំអីចិញ្ចឹមសត្វចិញ្ចឹមជ្រូកចិញ្ចឹមគោអីចឹងទៅផលិតផលដែលធ្វើពីលពាក់មានមួកមានកាបូបមានកន្ទេជីដើមផលិតផលធ្វើពីត្នោតមានច្រើនប្រភេទមានថាសមានវែកមានចាន ចំណែករបស់របរធ្វើពីត្រឡោកដូងមានដូចជាប្រដាប់ដាក់អំពូលភ្លើងផលិតផលទាំងនេះមានការកែច្នៃតុបតែងយ៉ាងល្អគួរឲ្យទាក់ទាញកម្រិតច្នៃប្រឌិតត្រូវបានផ្ដួចផ្ដើមឡើងដោយអ្នកជំនាញលោកឈឹមសឿននិយាយថាដើម្បីឲ្យពលរដ្ឋមានគំនិតច្នៃប្រឌិតរបស់របរទាំងនោះសម្រាប់លក់នៅលើទីផ្សារដែលមានការប្រកួតប្រជែងនោះបានសហគមន៍របស់លោក បានជួគ្រូបណ្ដុះបណ្ដាមកបង្រៀនដល់ប្រជាពលរដ្ឋក្នុងការផលិតរបស់របរទាំងនោះតាមរៀនយើងប្រមូលមកក្រុមយើងមកជួលគ្រូគេយើងបណ្ដាទៅឲ្យបង្រៀនទៅបាទនេះតាមជំនាញរបស់គ្រូគេគឺជំនាញខាងអីដូចជាជាងនោះជំនាញខាងធ្វើកត្រកស្លាធ្វើស្មុកធ្វើកាត់បានធ្វើអីស្អីណាថាអីណាមិញបាទតាមជំនាញរបស់គ្រូយើងទៅឲ្យគេបង្រៀនឲ្យទៅក្នុងរយៈពីខែឬ មកខែជាងអីចឹងទៅណាបើឲ្យកូនសិស្សឆាប់យល់មកយល់ទៅយើងមកខែជាងអីទៅយើងបាត់វាអាពលរដ្ឋមកគ្រៀនចំណេះជាមួយនឹងមជ្ឈមណ្ឌលសិក្សាសហគមន៍ប្រខណ្ឌលៀងដៃដោយមិនគិតថ្លៃរៀនចេះមានជំនាញយកទៅប្រកបរបរទូទាំងនៅក្នុងឯងការផលិតរបស់របរខ្លះដែលធ្វើពីរុក្ខជាតិប្រដ្ឋអាចផលិតនៅផ្ទះខ្លួនឯងបានប៉ុន្តែផលិតផលខ្លះដែលធ្វើពីដើមត្នោតត្រឡោកដូងគឺពួកគាត់មិនអាចផលិតនៅផ្ទះបាននោះទេពីព្រោះការផល
ផ្ទះសហគមន៍ជាគោលការណ៍បរិវត្តអាចផលិតរបស់របរដោយខ្លួនឯងហើយយកទៅលក់ដោយខ្លួនឯងក៏ប៉ុន្តែបរិវត្តត្រូវចំណាយ10%មកសហគមន៍ទីលំនៅក៏ធ្វើតុកចាស់បាទសហកម្មនេះនេះធ្វើនៅកន្លែងនេះតែម្ដងបាទអាចធ្វើពីថ្នោតនេះណាព្រោះនេះវាមានឧបករណ៍កម្លាំងប្រើសិទ្ធិភ្លើងបាន ตัวรวยมาอันบางแต่นุยยังถือว่าได้บานนะครับบัดโหดได้เธอตามแต่ตามครูสามาตามแต่เธอนะบาดให้ก้อนโยตุลุ่ยเต้าก้อนโยลุ่ยครูงก้อนเต้าปนับบองตัดพิจูนงโมซอซอนี้ดับพิโรยบาดดับพิโรยบาดลุ่มรวยบองโจดับบาดโยหมดดักนงสหกุมจิประอันเตียนอ้อยบาดต่ออ้อยนงสหกุมใจวิ่งบาดยังโยตุลุ่ยโนห้างตามภาษา หรือพิวหรือเมาตุสนาโนโมซาซอนี้ยังได้เท่ากิตติงบานให้ยังลุกตามหางเสียมเรียมโดยเจ้าหางกระเรหางไอ้ยังกิตรกาหน้าเวชาไอ้บานเลือกตัวจีพิวโดยประจำโนนของครูซากรนั่งไอ้สมรุมหลักฐานกลางปีกาปอดทวิกาอ่อยปอดในขนมมูลฐานนี้เมียนจำแนกดังในอาจผลัดระบบระบบปีดุกจิตได้เมียนในขนมพุ่มระบบกวัดมาเชื่อมันโดยศึกษาสหกุมประคันเลี้ยงได้เมียนปีดุกจิตสำคัญมวยเตี้ย คือปดอลกาคอมเทลกาอบรุมดอลสสานุสะขนมพูมได้บานบอบบองเจ้ากาศึกษาเอาบานโจเรียนเวียบมปอนโดยลูกชมซื้นประเทศสหกุมบานในเยปิคังเลอหายในเปสกะกรรมระบบไม่เชื่อมันโดนในขนมสหกุมนี้มาจากจำนวนคืออังกายยูนิสโกระบบประเทศญี่ปุ่นนุกิปดอลทาบิกาสำหรับอบรุมขมิ้นขมิ้นได้บานบอบบองกาศึกษาจีประจำไทยดัมเบิลสมรู้การลงบะครูซาระบบเกนึงเลือกตึกจัด เอาปุ๊กเกจโจเรียนลังวิงเนี่ยบานโจเรียนในครองสะกุมมูริยะนังเตอร์ปเตเตศึกษาในสลารอดหอยสหกุมนังคลอมือกาศึกษาดอกบอกเมงเมงจังดูดอกกดกลมมาชูบายศึกษาดอกปุ๊กเกดัมเบย์ปุ๊กเกเรียนโซดอย่างหอยนะดอกธนะที่ดอกปีนัดเดลไกรกรออดเมียนสมัติเพียบโจเรียนโนสลารอดมาตุยชุกความมาชูบายลุยกะข้าวเอาซอมเบระเรียนกอง กอดไกรกรอไปเต้าคือให้บอกบองจอสลารอดยิงผมมูลอยู่โมเรียนนกนงโมซอซอนี่ช่วยมนุษย์จ่าจ่าเอาเมียนจุ่มเนียงเอาเมียนมกระบอจนจำชีวิตช่วยขมิ้นขมิ้นเอาบานศึกษาบานกบปงฝึกเอากระรอดในขนมสหกุมเลี้ยงได้นี้เมียนกาสบายจัด
ក្រោមជំនួយរបស់ជប៉ុននេះបើទោះបីជំនួយនេះនៅមានកម្រិតតូចយ៉ាងណាក្តី ជាទីគោរពយើងខ្ញុំសូមថ្លែងអំណរគុណចំពោះភារកិច្ចរបស់អស់លោកអ្នកនាងដែលបានតាមដានស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងតជាតិ RFI កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងយើងរយៈពេល២ម៉ោងបានឈានមកដល់ទីបញ្ចប់ហើយចាប់ពីម៉ោង៨:30តទៅលោកអ្នកដំណើរស្ដាប់កម្មវិធីជាភាសាបារាំងកម្មវិធីជាកម្មវិធីភាសារបស់វិទ្យុបារាំងយើងនឹងវិលមកជួបលោកនាងជាបន្តទៀតនៅម៉ោង៧ព្រឹកស្អែកនៅកម្មវិធីដំបូងជាកម្មវិធីព័